សួស្តីអ្នកទាំងអស់គ្នាវិលមកជួបគ្នាសារជាថ្មីនៅក្នុងវីដេអូបន្ទាប់ដែលនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់នៅ input keyword បាទការប្រើប្រាស់នៅ input keyword គឺនៅក្នុងគោលបំណងអាចឲ្យ user របស់យើងបញ្ចូលតម្លៃទៅតាមការចង់បានរបស់គាត់បាទអញ្ចឹងនៅក្នុងភាសា Python គឺយើងអាចកំណត់ព្រំបានន័យថាអាចធ្វើឲ្យទិន្នន័យរបស់យើងនឹងទទួលតម្លៃពីការបញ្ចូលតម្លៃពី keyboard តាមរយៈការចង់បានណាមួយរបស់ user បានអញ្ចឹងដើម្បីអាចឲ្យ user របស់យើងបញ្ចូលតម្លៃបាននោះគឺយើងអាចប្រើប្រាស់ជាមួយនឹង method មួយប្រភេទដែលយើងឲ្យឈ្មោះថា input បាទឲ្យដែលយើងឲ្យឈ្មោះថា input អញ្ចឹងខ្ញុំសូមទៅលើកឧទាហរណ៍ពីខាងដើមដូចនៅកន្លែងនេះឧទាហរណ៍របស់យើងចាស់គឺខ្ញុំដាក់តម្លៃនេះ10ហើយនឹង20បាទតម្លៃ10ហើយនឹងតម្លៃ20នៅទីនេះគឺជាតម្លៃដែលយើងបញ្ចូលទៅ fix ចុះបើសិនជា user របស់យើងគាត់អត់ចង់បានដាក់តម្លៃ10ឬក៏20នេះទេគាត់ចង់វាយតម្លៃតាមការចង់បានរបស់គាត់អញ្ចឹងនៅកន្លែងនេះគឺខ្ញុំឲ្យឧទាហរណ៍ថាខ្ញុំដាក់num1 បាទអញ្ចឹងគឺខ្ញុំអាចប្រើ num1 ខ្ញុំប្រើ keyword input បាទ keyword input មួយនេះបាទអញ្ចឹងយើងអាចឲ្យ user របស់យើងគាត់បញ្ចូលតម្លៃទៅឲ្យអាញាត់ variable a និង variable 1ហើយនិង variable 2អញ្ចឹងខ្ញុំអាចថែមclear បន្តិចដើម្បីអាចឲ្យ user គាត់ងាយមើលខ្ញុំដាក់ please input num1 ទៅ2បាទហើយបន្តមកទៀតខ្ញុំដាក់ num2 ខ្ញុំដាក់ please input ប្រើ keyword input បាទខ្ញុំដាក់ please input num2 បាទចុច2អញ្ចឹងនៅកន្លែងនេះតម្លៃរបស់ខ្ញុំនៅកន្លែងនេះគឺខ្ញុំអាចដាក់អាញាត់របស់យើង1 num1 និង num2 អញ្ចឹងអាញាត់ដែលយើងទទួលតម្លៃ num1 និង num2 គឺយើងនឹងទទួលបានពីការបញ្ចូលតាមរយៈការចង់បានរបស់ user របស់យើងបាទអញ្ចឹងខ្ញុំអាច run code របស់យើងបាទខ្ញុំ clear code របស់យើងមួយសិនហើយខ្ញុំ run វាបាទអញ្ចឹងខ្ញុំអាចដាក់នេះ please input num1 គឺជា comment របស់ input num1 អញ្ចឹងយើងអាចវាយតម្លៃឧទាហរណ៍ថា30បាទ num2 ខ្ញុំអាចវាយតម្លៃ50អញ្ចឹងជាលទ្ធផលរបស់យើង30បូកជាមួយនឹង50គឺ80បាទនេះគឺយើងប្រើជាមួយនឹង input ដើម្បីឲ្យ user របស់យើងគាត់បញ្ចូលតម្លៃបានបាទដូចគ្នាក្រៅពី integer ក៏អ្នកទាំងអស់គ្នាអាចឲ្យ user របស់យើងវាយតម្លៃតាមរយៈនិមិត្តសញ្ញាផ្សេងការបញ្ចូលនៅ string float number ផ្សេងបាទអញ្ចឹងការប្រើប្រាស់បញ្ចូលតម្លៃបានគឺយើងត្រូវប្រើជាមួយនឹង method មួយប្រភេទគឺ input បាទគឺ input បាទសូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូ